តោះឥឡូវយើងរៀនចិញ្ចឹមព្រាបទាំងអស់គ្នាបងប្អូនសម្រាប់យើងដៃថ្មីបងប្អូនដែលចូលចិត្តស្រឡាញ់សត្វព្រាបហើយចង់បានសត្វព្រាបយកទៅចិញ្ចឹមហើយពេលដែលបងប្អូនអត់ចេះចិញ្ចឹមធ្វើឲ្យព្រាបយើងវាមិនពងធ្វើឲ្យព្រាបយើងវាពងយឺតវាអត់កូនអញ្ចឹងក្តីសង្ឃឹមនិងក្តីស្រឡាញ់ហ្នឹងយើងវាពិបាកចិត្តអញ្ចឹងបងប្អូនឃើញហើយអញ្ចឹងយើងត្រូវដឹងថាសត្វហ្នឹងវាត្រូវការអីធ្លាប់តែឮថាអូព្រាបបាចតាស្រូវឲ្យស៊ីក៏វារុះហើយកូនមកកណោដែរមែនទេនៅតាមស្រុកស្រែនៅតាមខាងជនបទគាត់ចិញ្ចឹមតែដាក់លើដំបូលផ្ទាំងហើយព្រាបខ្លះគាត់នៅតែវត្តសោះហើយហេតុអីបានជាកូនច្រើនពេញទឹកពេញដីនឹងបងប្អូនបច្ចុប្បន្នតានៅស្រុកនៅតាមជនបទបងប្អូនអ្នកភូមិគាត់បាចស្រូវមែនប៉ុន្តែព្រាបវាអាចហើរដោយសេរីពេលណាដែលវាចង់បានចំណីដូចជាការស្មៅហើយមានប្រូតេអ៊ីនអីហ្នឹងវាត្រូវការទៅរកស៊ីខ្លួនវាត្រូវការវីតាមីនវាត្រូវការចាក់ស្លឹកឈើអីអញ្ចឹងណាប៉ុន្តែសម្រាប់តែយើងដាក់ទ្រុងបើសិនណាយើងឲ្យស៊ីស្រូវសុទ្ធអត់បានទេបងប្អូនយូរយូរព្រាបនឹងមិនបង្កើនផលហើយនឹងព្រាបនឹងវាស្គមស្គាំងអីចឹងណាព្រោះតែស្រូវវាគ្រាន់តែជាអាហារធម្មពលដើម្បីឲ្យវាឆ្អែតកាពះទេវាអត់មានជាតិវីតាមីនជាតិកាល់ស្យូមជាតិប្រូតេអ៊ីនសម្រាប់ឲ្យព្រាបយើងធំធាត់លូតបានល្អទេសត្វมันខុសពីមនុស្សយើងទេបងប្អូនវាត្រូវការហាត់ប្រាណដែរបើព្រាបដែលយើងចាំលេងហ្នឹងវាហើវាហោះចឹងវាសប្បាយចិត្តហើយធ្វើឲ្យពោះវៀនពូតាំងវាល្អចឹងទៅវាមានការរីករាយវាស៊ីច្រើនវាធំវាធាត់វាបកកូនឲ្យច្រើនចឹងទៅបើសិនណាយើងដាក់ទ្រុងចឹងទៅវាមិនបានហើវាស្រេះវាពិបាកចិត្តហើយវាអត់ត្រូវពន្លឺថ្ងៃសំយោគមួយពន្លឺថ្ងៃហើយចំណីដែលយើងដាក់ហ្នឹងអត់បានគ្រប់គ្រាន់វីតាមីនប្រូតេអ៊ីនកាល់ស្យូមឲ្យបានគ្រប់គ្រាន់ទៅចឹងធ្វើឲ្យយើងការចិញ្ចឹមព្រាបនេះវាយឺតយ៉ាវដែរចំណីសំខាន់របស់ព្រាបហ្នឹងមានពោតមានស្រូវមានសណ្ដែកអីចឹងទៅបងប្អូនហើយពេលមួយខែទៅយើងដាក់វីតាមីនអីឲ្យវាផឹកចឹងទៅហើយយើងមានថ្នាំបំប៉នហើយថ្នាំព្យាបាលជំងឺដែលវាឈឺនៅរដូវត្រជាក់រដូវក្តៅអីហ្នឹងដាស់សាយអីហ្នឹងយើងដាក់វាយឺឈើភ្នែកយឺអីហ្នឹងយើងមានថ្នាំបងប្អូនចឹងបានយើងចាំព្រាបទៅវាធ្វើឲ្យព្រាបយើងបានលូតលាស់ច្រើនល្អចឹងទៅព្រាបមានពូជផ្សេងផ្សេងគ្នាបងប្អូនព្រាបខ្លះទៅក៏6 7ខែអីទៅក៏ចាប់ដើមរកគូចូលស្បុកព្រាបខ្លះទៅក៏8 9ខែព្រាបខ្លះក៏ចូលមួយឆ្នាំអញ្ចឹងណាហើយការបង្កការបង្កាត់ពូជការបង្កាត់អីហ្នឹងក៏វាមានតិចមានច្រើនទៅតាមពូជវាដែរហើយព្រាបដែលស្រួលចិញ្ចឹមហ្នឹងគឺមានតែអាប្រភេទព្រាបមាន់5 6ខាំ6ខាំកន្លះយើងនេះទេបងប្អូនអាហ្នឹងឲ្យតែបានកូនបាន25ថ្ងៃ30ថ្ងៃហ្នឹងវាចាប់ដើមពងទៀតដែរហើយ18ថ្ងៃវាចាប់ដើមញាស់ដល់ពេលអាកូនវានឹងវាចេះស៊ីចំណីអាហើយវាចាប់ដើមពងបន្តទៀតតឯងកតុយគ្នាអញ្ចឹងទៅណាបើសិនណាយើងដាក់ចំណីដាក់ទឹកឲ្យបានគ្រប់គ្រាន់អញ្ចឹងទៅហើយបើសិនណាយើងចិញ្ចឹមច្រើនយើងត្រូវតែធ្វើអនាម័យត្រង់មួយអាទិត្យម្ដងមួយទៅពីរដងអីចឹងទៅមួយខែយើងដាក់វីតាមីនម្ដងអីចឹងទៅណាបងប្អូនហើយយើងធ្វើត្រង់បិទបាំងវាឲ្យចិត្តកុំឲ្យមានវាហើទៅបាត់ពេលភ្លៀងពេលខ្យល់ពេលព្យុះអីហ្នឹងហើយពេលមានព្រាបខ្លះនាំព្រាបយើងទៅឆ្ងាយទៅមានខ្លះទៅកន្លែងដែលយើងចិញ្ចឹមហ្នឹងដុំក្តាំងឡូឡាបីព្រាបយើងហើបាត់ទៅបងប្អូនហើយមានពេលខ្លះទៅសត្វមានសត្វផ្សេងផ្សេងមកខំមកស៊ីអីចឹងទៅណាអញ្ចឹងយើងអ្វីដែលយើងចង់ចិញ្ចឹមព្រាបបានយើងត្រូវតែធ្វើទ្រុងឲ្យបានស្អាតបិទចិត្តកុំឲ្យព្រាបយើងហើចេញទៅឆ្ងាយចឹងទៅសុខភាពហើយយើងដាក់ចំណីឲ្យបានគ្រប់គ្រាន់ទៅមកអញ្ចឹងព្រាបយើងបានផលហើយបងប្អូនខែនេះបងប្អូនខែនេះគឺមូសច្រើនព្រាបកូនព្រាបណាកូនព្រាបមេព្រាបអីវាចាញ់នឹងមូសពេលណាដែលមានមូសមកអំខានវាទៅធ្វើឲ្យវាដេកអត់ស្កប់ស្កល់ពងបានល្អកូនបានល្អដល់ពេលវាកូនមកហើយនឹងវាខំកទួលវាអុចវាឈឺច្រើនទៅព្យាបាលមិនតាន់ក៏ស្លាប់ទាំងទៅបងប្អូនអញ្ចឹងទៅធ្វើឲ្យយើងចាំព្រាបបានអញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើហ្នឹងហើយបងប្អូនត្រូវតែធ្វើទ្រុងដែលមានសុវត្ថិភាពមិនអាចឲ្យមានមូសចូលបើមានអីយើងត្រូវដាក់ពូលដាក់ អីចឹងទៅបាញ់ដើម្បីកម្ចាត់វាទៅដើម្បីឲ្យព្រាបយើងស្ងប់ស្ងាត់សម្រាប់ពងសម្រាប់កូនបានច្រើនបងប្អូនបងប្អូនច្រើនគាត់ chat មកសួរខ្ញុំថាព្រាបពិបាកចិញ្ចឹមអត់បងព្រាបពិបាកចិញ្ចឹមណាបើសិនណាយើងអត់ចេះចិញ្ចឹមទេគឺពិបាកចិញ្ចឹមប៉ុន្តែដោយសារក្តីស្រឡាញ់ក្តីចូលចិត្តអញ្ចឹងយើងចិត្តតែព្យាយាមចិញ្ចឹមព្យាយាមដាក់ថ្នាំព្យាយាមព្យាបាលអីចឹងទៅបានមានព្រាបពេញទ្រុងអញ្ចឹងបងប្អូន។